បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាតាមបណ្ដាញសង្គម Facebook និង YouTube បាទថ្ងៃនេះដែរខ្ញុំបាទបានមកស្វែងរកនៅរិស័យខាងប៉ែកភ្នំកលែងនិងឯប៉ែកឥសានឥសានមាក់មាក់ណាបាទហើយថ្ងៃនេះក៏មានសំណាងមួយគឺថាសំណាងដឹកស្មានមិនដល់បងប្អូនបាទ បាទគឺសំណាងនោះគឺមិនបានប៉ងទេបាទគឺតកតងទៅនឹងរបស់មួយគឺក្លឹមឫស្សីបាទគឺបានដោយបាទគឺបានដោយមិននឹកស្មានតែម្ដងនេះបងប្អូនបាទធំហើយស្អាតខ្ញុំឃើញដំបូងគឺវាលក្ខណៈនេះវានៅមកនេះឃើញស្នាមខ្មៅហ្នឹងបាទវាចេញតាមមកកណាត់ខាងលើនេះទេហើយខ្ញុំស្មានថាប្រភេទដូចជាឈើយើងដេញវាពុកបាក់អញ្ចឹងណាបាទឃើញយើងក្រហមហើយក៏រើសមើលបាទរើសមើលយកមកកាន់នឹងដៃក៏មិនចាប់អារម្មណ៍ថាជារិស័យដែរបាទកាន់ដើរអញ្ចឹងពុទ្ធដីស័យវាមាននេះនេះវាមានអាខ្មែងលើ2ចាខ្ញុំស្មានតែឈើតាតែពេលកាន់ទៅប៉ះចេះមុតដៃបាទមុតដៃបានសម្លឹងមើលភាសាទៀតគឺជារិស័យសោះនេះឬបោះឫស្សីបាទពេលឬឫស្សីទាំងអស់គ្នាបងប្អូននេះហើយសាច់ក៏សាច់ឫស្សីដែរបាទនេះខ្ញុំអត់តាន់បានលៀងទឹកទេព្រោះនៅព្រៃនៅឡើយហើយមានកន្លែងទីនេះខ្ញុំឆូតមើលបាទនេះសាច់ខ្ញុំទោះបងប្អូននេះចង់បន្លែនេះគឺខ្មៅក្រឹបតែម្ដងបាទសាច់គឺខ្មៅក្រាប់ហើយចំណែកតាមនេះគឺក្រហមដោយប្រភេទសាច់វាក្រហមដូចបងប្អូនស្គាល់ធ្នងណាបាទដូចសាច់ធ្នងយើងអញ្ចឹងបាទហើយធំបាទហើយតែនឹកស្មានមិនដល់គឺបានដោយមហាបានដោយថាយើងមិនបានគិតទុកមុនបងប្អូនបាទអត់បានគិតទុកមុនទេព្រោះប្រភេទក្លិនបិស័យគឺពិបាករកជាងគេហើយបាទគឺពិបាករកបាទហើយខ្ញុំបង្ហាញបងប្អូនលើកមុនគឺគ្រាន់តែដូចថាក្លិនដូចគ្នាប៉ុន្តែយកមកឆ្លាក់សាងជាអង្គហើយបាទប៉ុន្តែវាលក្ខណៈមួយស្ដើងបាទលើកនេះបានធំតែម្ដងបាទធំហើយសាច់ណែនប៉េះបាទតែប្រហែលជាអណ្ដាតទៅកងតាមមើលពួកខ្ញុំអត់តាន់បានសាកមើលដែរពួកនៅតាមនេះវាខាស់ទឹកអស់បាទបាទអញ្ចឹងគឺអ្វីដែលចង់បង្ហាញគឺប៉ុណ្ណឹងគឺប្រភេទក្លឹមដល់ទាំងមូលតែម្ដងគឺក្លឹមឫស្សីបាទបាទអញ្ចឹងសូមអរគុណបងប្អូនជាច្រើនបាទអរគុណច្រើនចំពោះការតាមដានរបស់បងប្អូននិងការគ្រប់គ្រងរបស់បងប្អូនមកលើ Channel រិទ្ធីអង្គរ Original របស់ខ្ញុំបាទបាទប្រឡងមករហូតមកដល់សប្តាហ៍ថ្ងៃនេះបាទហើយខ្ញុំក៏ព្យាយាមស្វែងរកនៅអ្វីដែលប្លែកប្លែកដើម្បីចែកជាចំណេះដឹងការយល់ដឹងទាំងអស់គ្នាបាទហើយក៏សូមខន្តីអភ័យទោសផងបើសិនណាខ្ញុំនិយាយទៅមានការលឹះលុះឬមួយក៏ខ្វះខាតខុសឆ្គងយ៉ាងណាសូមខន្តីអភ័យទោសខ្ញុំបាទផងបាទ
ព្រោះខ្ញុំបង្ហាញនេះគឺអ្វីដែលពិតពិតធម្មជាតិពិតពិតតែម្ដងបានមិនមានការច្នៃប្រឌិតឬមួយក៏យ៉ាងម៉េចទេគឺធម្មជាតិពិតពិតតែម្ដងបានបាទអញ្ចឹងចុងក្រោយក៏សូមជូនពរបងប្អូនពុកម៉ែបងប្អូនមិត្តភក្តិទាំងអស់គ្នាបាទមិនថានៅក្នុងឬក្រៅប្រទេសទេក៏សូមឲ្យជួបនឹងពុទ្ធគោពុទ្ធពរបាទពុទ្ធពរទាំង5ប្រការគឺយុវនៈសុខៈពលៈណាកុំបីគ្រេចគ្រេតឡើយបាទសូមអរគុណច្រើនបងប្អូនអរគុណជួបគ្នានៅคลิปវីដេអូក្រោយទៀតបាទអរគុណច្រើនខ្ញុំរើសបានគុជមួយ